លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីវត្តរាជបូជាបូជនីយដ្ឋាននិងបុរាណដ្ឋានដ៏ល្បីមួយនៅក្នុងខេត្តសៀមរាបទីអារាមដ៏ល្បីមួយនេះត្រូវបានកសាងឡើងក្នុងរវាងឆ្នាំ1650មុនពេលវិបត្តិនៃជំងឺ COVID-19 ចូលមកដល់ទីតាំងនេះបានក្លាយជាទីចាប់អារម្មណ៍បំផុតសម្រាប់អ្នកទេសចរអ្នកស្រាវជ្រាវជាតិនិងអន្តរជាតិដោយសារតែសំណង់ស្ថាបត្យកម្មល្អប្លែកមួយចំនួនមានដូចជាដំបូលតួព្រះវិហារគ្រឹះហោជាងសន្លឹកទ្វារសន្លឹកបង្អួចព្រះពុទ្ធបដិមាបាលាំងសសររូបគំនូរនិងពោជាដើមបច្ចុប្បន្នភាពអស្ចារ្យនៃក្បាច់រចនាដ៏ល្អឯកនៃសំណង់បុរាណមួយចំនួនត្រូវបានរងការខូចខាតជាអន្លើអន្លើដោយសារកត្តាជាច្រើនពិសេសអាយុកាលនៃសំណង់ទាំងនោះសូមលោកអ្នកនាងស្ដាប់បទយកករបស់វិទ្យុជាតិកម្ពុជាស្ដីពីសាលាឆាន់ដែលមានអាយុកាល90ឆ្នាំក្នុងវត្តរាជបូត្រូវបានជួសជុលឡើងវិញដោយអាញាធរជាតិអប្សរាដូចតទៅលោកអ្នកនាងស្ដាប់ជាទីមេត្រីសាលាឆាន់បុរាណមួយខ្នងស្ថិតក្នុងបរិវេណវត្តរាជបូដែលមានអាយុកាលប្រមាណ90ឆ្នាំជាសំណង់ដ៏ល្អឯកត្រូវបានរងការទ្រុឌទ្រោមដោយសារកត្តាអាយុកាលក្នុងន័យថែរក្សានិងលើកតម្លៃសំណង់បុរាណខ្មែរអញ្ញាធោជាតិអប្សរាបានផ្ដល់ការប្រឹក្សាបច្ចេកទេសរួមទាំងការចំណាយថវិកាជួសជុលសាលាឆាន់នេះឡើងវិញដំណើរការជួសជុលនេះត្រូវបានផ្ដួចផ្ដើមដោយព្រះមហាវិមលធំពិនសែមសិរីសុវណ្ណោព្រះរាជាគណៈថ្នាក់តូនិងជាឧត្តមទីប្រឹក្សាគណៈសង្ឃនាយកនិងជាព្រះគ្រូចៅអធិការវត្តរាជបូលោកសឹមប៊ុនធឿនអនុប្រធាននាយកដ្ឋានរៀបចំដែនដីនិងគ្រប់គ្រងលំនៅឋានក្នុងឧឈានអង្គរនៃអាញាធរជាតិអប្សរាបានឲ្យដឹងថាដោយមើលឃើញអំពីគុណតម្លៃនៃទម្រង់សំណង់បុរាណដ៏ល្អប្រណិតដែលមានវ័យចំណាស់មួយនេះបានបែកបាក់ទ្រុឌទ្រោមទើបអាញាធរជាតិអប្សរាបានធ្វើការជួសជុលឡើងវិញនៅសាលាឆាន់មួយខ្នងនេះដោយបែងចែកការជួសជុលជា2ដំណាក់កាលការជួសជុលផ្នែកដំបូលក្នុងដំណាក់កាលទី1និងផ្នែកជញ្ជាំងសសរនិងកម្រាលក្នុងដំណាក់កាលទី2លោកបន្តថាជារឿយៗអញ្ញាធោជាតិអប្សរាតែងតែយកចិត្តទុកដាក់ក្នុងការជួសជុលសំណង់ពីបុរាណឡើងវិញដើម្បីជាមរតកសម្រាប់កូនខ្មែរជំនាន់ក្រោយដោយសារឃើញអំពីគុណតម្លៃនៃសាលាឆាន់ដ៏ចំណាស់នេះដែលមានតម្លៃដ៏ល្អទាំងផ្នែកអាយុកាលដែលយើងនិយាយថាជាផ្នែកប្រវត្តិសាស្ត្រហើយនិងតម្លៃនៃទម្រង់របស់ស្ថាបត្យកម្មបែបបុរាណរបស់យើងផងអញ្ចឹងហើយឃើញពីសក្តានុពលទាំងអស់នោះទើបយើងធ្វើការជួសជុលសាលាឆាន់ដែលកំពុងធ្វើការជួសជុលនេះមានអាយុកាលប្រមាណជា90ឆ្នាំហើយហើយនាពេលបច្ចុប្បន្នអាញាធរជាតិអប្សរាបានធ្វើការជួសជុលនៃសាលាឆាន់នេះហើយក៏ឆ្លៀតឱកាសនេះចង់ជម្រាបថាមិនមែនជាលើកទី1ទេនៅក្នុងវត្តរាជបូដែលអាញាធិបតីអប្សរាបានជួយទាំងថវិកានិងបច្ចេកទេសក្នុងការជួសជុលកាលពីឆ្នាំកន្លងទៅនេះយើងបានជួសជុលព្រះវិហាររួចរាល់ហើយចំណែកសាលាឆាន់នេះគឺយើងកំពុងធ្វើការជួសជុលគឺយើងជួសជុលមាន2ដំណាក់កាលតែបច្ចុប្បន្នគឺជួសជុលដំណាក់កាលទី1នៅផ្នែកដំបូលហើយយើងនឹងធ្វើសំណើដើម្បីសុំធ្វើការជួសជុលដំណាក់កាលទី2បញ្ចប់នៅឆ្នាំក្រោយលោកបន្តទៀតថាមុនពេលដំណើរការជួសជុលសាលាឆាន់មួយខ្នងនេះក្រុមការងារជំនាញអញ្ញាធោជាតិអប្សរាបានចុះសិក្សាស្រាវជ្រាវអំពីលក្ខណៈបច្ចេកទេសនៃការជួសជុលដើម្បីឲ្យស្របជាសំណង់បេតិកភណ្ឌហើយចំពោះការជួសជុលត្រូវគិតគូរឲ្យបានម៉ត់ចត់ទៅតាមលក្ខណៈបច្ចេកទេសព្រោះអាស្រ័យចំណុចខ្លះនៃអាគារមានសភាពពុកផុយ
មុននឹងធ្វើការជួសជុលក្រុមអ្នកជំនាញរបស់អញ្ញាធិជាតិអប្សរាបានចុះមកធ្វើការសិក្សាគូសប្លង់ហើយនឹងពិនិត្យវិនិច្ឆ័យនៅអ្វីដែលជាបញ្ហាដែលបានកើតឡើងចំពោះអគារដ៏ចំណាស់មួយនេះបន្ទាប់ពីឃើញអំពីភាពទ្រុឌទ្រោមទាំងអស់នោះដែលកើតឡើងដោយសារអាយុកាលហើយយើងបានសិក្សាអំពីលក្ខណៈបច្ចេកទេសដោយធ្វើយ៉ាងណាដើម្បីធ្វើការជួសជុលដើម្បីអនុលោមឲ្យសមស្របទៅនឹងសំណង់បេតិកភណ្ឌផងពីព្រោះថាការជួសជុលខ្លះវាអាចធ្វើឲ្យបង្កនៅបញ្ហាតែការជួសជុលខ្លះវាត្រូវតែសមស្របទៅនឹងបេតិកភណ្ឌយើងឃើញហើយថាសាលាឆាន់នេះជាសំណង់អគារបែបបុរាណមួយគ្រឿងបង្គុំទូទៅមួយចំនួនធ្វើអំពីឈើអញ្ចឹងហើយឈើមួយចំនួនយើងគ្រឿងបង្គុំរបស់បន្ទប់មួយចំនួនមានភាពបាក់បែកនិងពុកផុយដោយផ្នែកនៅក្នុងដំបូលអីជាដើមធ្នឹមរបស់ព្រះវិហារនឹងត្រូវបានបាក់ខ្លះត្រូវបានកាដៀស៊ីរងការខូចខាតលោកសឹមប៊ុនធឿនអនុប្រធាននាយកដ្ឋានរៀបចំដែនដីនិងគ្រប់គ្រងលំនៅឋានក្នុងឧទ្យានអង្គរបានឲ្យដឹងទៀតថាចំពោះការងារជួសជុលអគារសាលាឆាន់នេះធ្វើយ៉ាងណាឲ្យស្របទៅតាមទម្រង់ដើមទាំងស្រុងគ្រាន់តែចំណុចខ្លះទាមទារការប្រើប្រាស់នៅសម្ភារៈសម័យទំនើបសម្រាប់ការជួសជុលដើម្បីធ្វើយ៉ាងណាឲ្យសំណង់មានអាយុកាលវែងទៅមុខជាបន្តទៀតនៅក្នុងការជួសជុលគឺយើងសិក្សានៅលក្ខណៈចាំបាច់ពីរយ៉ាងទី1គឺរូបរាងទម្រង់ដើមនៃអគារទាំងសម្ភារៈហើយទាំងគ្រឿងបង្គុំទី2គឺលក្ខណៈបច្ចេកទេសសម្ភារៈគឺថាយើងប្រើប្រាស់នៅសម្ភារៈដូចដើមអញ្ចឹងគ្រឿងបង្គុំមួយចំនួនត្រូវបានធ្វើឡើងអំពីឈើហើយឈើទាំងអស់នោះវាមានការពុកផុយគឺយើងធ្វើការផ្លាស់ប្ដូរដោយជំនួសដោយឈើថ្មីសាលាឆាន់នឹងពីដើមយ៉ាងម៉េចយើងធ្វើអញ្ចឹងមួយផ្នែកខ្លះនៃគ្រឿងតុបតែងលម្អយើងប្រើប្រាស់វាឡើងវិញនៅក្បាច់រចនាទាំងឡាយណាដែលអាចមានអាយុកាលទៅទៀតបានក៏ប៉ុន្តែយើងប្រើបច្ចេកវិទ្យាទំនើបដូចជាប្រភេទថ្នាំទំនើបប្រភេទស៊ីកាយហ្នឹងដើម្បីពង្រឹងភាពមាំរបស់សិល្បៈចាស់ហ្នឹងឲ្យមានអាយុកាលទៅទៀតបានចំណែកកន្លែងខ្លះគឺយើងជំនួសដោយថ្មីតែម្ដងដូចជាប្រភេទដៃរណៃដែលវាមានទូចទូចហ្នឹងវាពុកផុយអស់ទៅហើយក៏ប៉ុន្តែយើងចម្លងឲ្យដូចសម្ភារៈដើមជួបជាមួយយុវជនឈៀខឹមអាយុ20ឆ្នាំរស់នៅក្នុងក្រុងសៀមរាបបានសម្ដែងមតិគាំទ្រចំពោះគម្រោងជួសជុលសាលាឆាន់ដ៏មានវ័យចំណាស់នៅក្នុងវត្តរាជបូរដែលបានអនុវត្តដោយអាជ្ញាធរជាតិអប្សរាព្រោះគម្រោងជួសជុលនេះអាចជួយឲ្យមានភាពស្រស់ស្អាតឡើងវិញនៅសំណង់សាលាឆាន់មួយខ្នងនេះទុកជាកេរមរតកសម្រាប់កូនខ្មែរជំនាន់ក្រោយចំពោះការធ្វើសាលាឆាន់សាថ្មីឡើងវិញខ្ញុំគិតថាវាល្អខ្លាំងមែនទែនដោយសារតែសាលាឆាន់នោះគឺមានអាយុកាលយូរថាវាមានលក្ខណៈអាចនឹងពុកផុយឬក៏ចាំបើសិនជាមានការជួសជុលមកពីអាជ្ញាធរអប្សរាអាជ្ញាធរពាណិជ្ជកម្មអញ្ចឹងគិតថាវាល្អពូអាចធ្វើឲ្យសាលាឆាន់ហ្នឹងមានភាពប្រសើរជាងមុនឬក៏មានភាពស្អាតជាងមុនមួយទៀតគឺមានការបង្ហាញពីស្នាដៃកាន់តែខ្លាំងអញ្ចឹងណាយុវជនរូបនេះក៏បានសំណូមពរដល់អាជ្ញាធរជាតិអប្សរាធ្វើការលើកដំឡៃសំណង់សាលាឆាន់នេះឲ្យកាន់តែមានភាពស្រស់ស្អាតដើម្បីជាការចូលរួមចំណែកថែរក្សាមរតកវប្បធម៌ខ្មែរនិងលើកដំឡៃវិស័យព្រះពុទ្ធសាសនាឲ្យបានគង់វង្សយូរអង្វែងថែមទៀតផងដែរហើយការសំណូមពរឲ្យខ្ញុំចង់ឲ្យខាងអាជ្ញាធរអប្សរាមានការរៀបចំឲ្យបានកាន់តែស្អាតកាន់តែល្អប្រសើរខាងជំនុនហើយបន្ថែមនៅអាចថាជាអាចថាបង្កប់តម្លៃនៅក្នុងសាលាឆាន់នឹងឲ្យកាន់តែមានភាពល្អប្រសើរជំនុនអញ្ចឹងណាហើយមួយទៀតចង់ឲ្យបងប្អូនជាប្រជាជនយើងជាពិសេសគឺបងប្អូននៅក្នុងក្រុងជំនាញហ្នឹងមានការចូលរួមថែសារទាំងអស់គ្នាលោកអ្នកនាងស្ដាំជាទីមេត្រីសំណង់អគារសាលាឆាន់នៅវត្តរាជបូរមានបណ្ដោយប្រវែង 22.8 ម៉ែត្រទទឹង 21.25 ម៉ែត្រនិងកម្ពស់ 10.92 ម៉ែត្រកំពុងស្ថិតក្នុងសភាពចាស់ទ្រុឌទ្រោមដោយសារកត្តាអាយុកាលហេតុដូច្នេះហើយទើបអាជ្ញាធរជាតិអប្សរាសម្រាប់ជួយការប្រឹក្សាបច្ចេកទេសនិងថវិកាទាំងស្រុងដើម្បីជួសជុលអគារចាស់បុរាណមួយខ្នងនេះឲ្យមានភាពគង់វង្សយូរអង្វែងដើម្បីចូលរួមចំណែកថែរក្សាមរតកវប្បធម៌ខ្មែរលើវិស័យព្រះពុទ្ធសាសនាព្រមទាំងអភិរក្ស
នឹងលើកតម្លៃវប្បធម៌នៃសិល្បៈរបស់ខ្មែរពីបុរាណកាលដល់រស់រវើកដោយគ្រោងនឹងបញ្ចប់ការជួសជុលនៅក្នុងខែកញ្ញាឆ្នាំ2021ខាងមុខនេះគួរបញ្ជាក់ថាបន្ទាប់ពីបានជួសជុលព្រះវិហារនៅក្នុងវត្តនេះរួចរាល់កាលពីឆ្នាំ2020កន្លងមកហើយនោះនេះជាលើកទី2ហើយដែលអាញាធរជាតិអប្សរាបានជួសជុលសំណង់បុរាណនៅក្នុងបរិវេណវត្តរាជបូស្ថិតនៅក្នុងខេត្តសៀមរាបទុកខារសាអ្នកខ្ញុំធៀងស្រីមុំវិទ្យុជាតិកម្ពុជាធ្វើសេចក្តីរាយការណ៍ពីខេត្តសៀមរាប